យើងរៀនបានអ្វីខ្លះពីគោលដៅបាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកចំណុចមួយចំនួនដែលយើងអាចរៀនបានពីគោលដៅយើងធ្វើសកម្មភាពប្រចាំថ្ងៃនេះគ្រប់បែបយ៉ាងអាចនឹងមានគោលដៅជាក់លាក់ឬក៏អាចអត់មានគោលដៅទេមែនពេលខ្លះយើងធ្វើអត់មានគោលដៅអីទេចេះតែធ្វើធ្វើតែតែពេលខ្លះទៀតអ្វីដែលយើងធ្វើនេះគឺជាសកម្មភាពមួយដើម្បីសម្រេចនូវគោលដៅណាមួយដែលយើងតាំងចិត្តធ្វើមានការណែនាំខ្លះគេលើកទឹកចិត្តឲ្យយើងផ្ដោតលើកិច្ចការដែលយើងធ្វើនឹងប្រកបដោយគោលដៅមានន័យថាត្រូវភ្ជាប់សកម្មភាពដែលយើងធ្វើប្រចាំថ្ងៃហ្នឹងឬក៏រាល់កិច្ចការដែលយើងកំពុងតែធ្វើនៅមួយខណៈទៅមួយខណៈហ្នឹងជាមួយនឹងគោលដៅមានន័យថាម៉េចមានន័យថាយើងនឹងកាត់បន្ថយសកម្មភាពដែលគ្មានគោលដៅហើយផ្ដោតលើសកម្មភាពដែលមានគោលដៅជាក់លាក់ថាយើងធ្វើហ្នឹងដូចខ្ញុំធ្វើវីដេអូហ្នឹងតើខ្ញុំមានគោលដៅអីបានខ្ញុំធ្វើវីដេអូហ្នឹងហើយធ្វើម៉េចបានដឹងថាគោលដៅហ្នឹងសម្រាប់ហើយឧបមាថាខ្ញុំធ្វើវីដេអូអញ្ចឹងពេលខ្ញុំធ្វើវីដេអូហ្នឹងរួចគឺខ្ញុំសម្រាប់ហើយហើយគេសួរថាតើការដែលយើងផ្សារភ្ជាប់រូបសកម្មភាពរបស់យើងជាមួយនឹងគោលដៅអាចនឹងមានផលប្រយោជន៍អីខ្លះគេថានៅពេលដែលយើងធ្វើសកម្មភាពមានគោលដៅជាក់លាក់គឺធ្វើឲ្យយើងប្រមូលផ្ដុំនៅធម្មពលបានច្រើនបំផុតទៅលើការងារហ្នឹងទៅលើកិច្ចការចំពោះមុខហ្នឹងធ្វើឲ្យយើងរស់នៅក្នុងបច្ចុប្បន្នភាពបានច្រើនបំផុតធ្វើឲ្យយើងមានផលិតភាពខ្ពស់បំផុតតាមដែលអាចធ្វើទៅបានហើយក៏ធ្វើឲ្យយើងកាន់តែរីកចម្រើនដែររីកចម្រើនក្នុងការកសាងសមត្ថភាពខ្លួនឯងហ្នឹងណាហើយនៅពេលដែលយើងសម្រេចគេផ្ដាំថាកុំឲ្យភ្លេចអបអរសាទរខ្លួនឯងដូចពាក្យយើងចូលចិត្តនិយាយថាយេខ្ញុំធ្វើបានហើយអញ្ចឹងណាការដែលយើងដាក់ចិត្តដាក់កាយធ្វើកិច្ចការមួយប្រកបដោយគោលដៅច្បាស់លាស់ហើយធ្វើបានយើងអបអរខ្លួនឯងបែបនេះវានឹងបង្កើននៅជំនឿជាក់បណ្ដាលបង្កើននៅអារម្មណ៍ល្អដល់ខ្លួនឯងធ្វើឲ្យយើងមើលទៅជីវិតដូចជាមានអីអីល្អជាច្រើនយើងគ្រាន់បើដែរអញ្ចឹងណាហើយជាទូទៅក៏គេផ្ដាំតែថាឲ្យយើងផ្ដោតថាឬក៏សួរខ្លួនឯងក៏ដែរថាគោលដៅដែលយើងកំពុងតែធ្វើសកម្មភាពដែលយើងកំពុងតែធ្វើទាំងអស់ហ្នឹងវាស្របគ្នាជាមួយនឹងគុណតម្លៃស្របគ្នាជាមួយគោលដៅធំនៃជីវិតរបស់យើងដែរឬទេអញ្ចឹងទៅមានន័យថារាល់ចំណែកទាំងអស់រាល់ខណៈទាំងអស់រាល់កិច្ចខិតខំប្រឹងប្រែងរបស់យើងដែលយើងកំពុងតែធ្វើហ្នឹងគឺយើងប្រឹងអស់លទ្ធភាពហើយចំគោលដៅអញ្ចឹងជីវិតមួយដែលមានគោលដៅបែបនេះគេអះអាងថានាំឲ្យជីវិតហ្នឹងវារីកចម្រើនជីវិតហ្នឹងវាមានភាពពេញចិត្តពេញថ្លើមជាមួយខ្លួនឯងអានេះគ្រាន់តែជាទស្សនៈមួយទាក់ទងនឹងគោលដៅជាទូទៅសំដៅលើគោលដៅទូទាត់គោលដៅខ្លីៗដែលយើងអាចធ្វើបានក្នុងរយៈ5នាទីឬ10នាទីអញ្ចឹងទៅវាជាលំហាត់បច្ចេកទេសផ្លូវចិត្តមួយដែលអាចជួយមនុស្សឲ្យមានជំនឿជាក់លើខ្លួនឯងជួយឲ្យមនុស្សនឹងមានអារម្មណ៍វិជ្ជមានដោយប្រើគោលដៅអញ្ចឹងប៉ុន្តែអ្នកខ្លះទៀតបានប្រើប្រាស់គោលដៅដើម្បីទិដ្ឋភាពផ្សេងទៀតដើម្បីផលប្រយោជន៍ផ្សេងទៀតអញ្ចឹងគោលដៅ
អាចជួយយើងបានច្រើនថ្ងៃនេះខ្ញុំចែករំលែកពីចំណុចមួយដែលយើងអាចប្រើប្រាស់គោលដៅដើម្បីបង្កើនភាពវិជ្ជមានដល់ខ្លួនឯងបង្កើនសមត្ថភាពឲ្យខ្លួនឯងបង្កើនសុខុមាលភាពផ្លូវចិត្តហ្នឹងហើយចុះបងប្អូនវិញធ្លាប់ប្រើប្រាស់គោលដៅក្នុងគោលម្ដងអីខ្លះដែរអាចចែករំលែកបាននៅក្នុងខមមិនខាងក្រោមបាទសូមអរគុណសូមឲ្យសុខសប្បាយ